បងមិនមែនបងដែលខ្ញុំគោរពទីមិនថាមានរឿងអ្វីកើតឡើងបើគ្មានវិជាពីខ្ញុំហាមធ្វើប្រតិបត្តិការហាមឆេវឆាវដាច់ខាតតើយល់ទេបាទនឹងទៅខ្ញុំនឹងបាញ់ម៉ាក់ណែម៉ាក់ស្លាប់ហើយមកទាំងពីរអ្នកអីអាមេនេះចាំមែនប្រាប់ហើយថាកុំឲ្យហៅពួកឯងមកគេបារម្ភជ្រុលពិតមែនណែម៉ាក់មិនអីទេសុំមើលបន្តិចមកមិនអីទេជើងម៉ាក់ក្រិចពេទ្យក៏រុំឲ្យហើយលេងអីហើយហេតុអីសុកស្រាប់តែដួលនិយាយទៅម៉ាក់ខ្លាចមិនតាន់បាត់ទេពេលទៅធ្វើការថ្ងៃនេះសុកក៏មានក្អែកហោះមករកម៉ាក់ទាំងចឹកទាំងខ្វាចម៉ាក់ខ្លាចដល់ទប់ជំហរមិនជាប់ក៏ដួលក្រិចកជើងពេលនេះម៉ាក់មិនអីគឺល្អណាស់អញ្ចឹងមកសម្រាប់2 3ថ្ងៃទៅខ្ញុំទៅសុំច្បាប់ក្រុមហ៊ុនជឿជាហើយចាំធ្វើការមិនបាច់ទេមិនអីទេមិនបានបើម៉ាក់មិនទេចាំខ្ញុំទេបានចាំម៉ាក់ទេទៅឯនេះចាំមែនបែបនេះទើបសុំជាក្មេងចេស៊ីកាមកហ៎មែនហើយគេថាជារបស់ឯម៉ាក់អូហើយអំស្រីណៃណៃហើយចេស៊ីកាអំស្រីកាត់អីខ្លាំងឬអត់មិនអីទេនាងស្ដាប់កូនល្ងើខ្ញុំនិយាយច្បាស់ជាតក់ស្លុតហើយគេដូចជាជ្រុលពេកហើយមិនថាយ៉ាងណាអំស្រីត្រូវប្រយ័ត្នផងកុំឲ្យប៉ះរបួសហើយពេលអំស្រីអង្គុយលើសូហ្វាត្រូវប្រើខ្នើយកចង្កេះផងដើម្បីបន្ថយកម្លាំងសង្កត់អរគុណហើយខាសានប្រាប់ខ្ញុំថាអំស្រីសម្រាប់2ថ្ងៃទើបខ្ញុំយក DVD ទេសចរមកឲ្យមើលបំបត្តិអបសោកមើលចោះកូនស្រីយកចិត្តទុកដាក់ជាងណែម៉ាក់មានកូនប្រុសកតញ្ញូ2នាក់នៅមានអនាគតគុំភាសាយកចិត្តទុកដាក់ទៀតណម៉ាក់ធូរចិត្តហើយមែនទេឯនេះចូលចិត្តនិយាយច្រើនឃើញទេគេធ្វើខ្លួនលែងត្រូវហើយខ្ញុំសុំឲ្យធម្មតាគេតែប៉ុណ្្នឹងឯងប្រាប់តាមត្រង់ការពិតខ្ញុំក៏ទ្រាំនឹងគាត់ច្រើនឆ្នាំមកហើយគិតថាខ្លួនឯងនេះកំ pl ែងអស់ចានណាស់នាងដឹងទេមែនហើយណែឈប់ពេលនេះ3នាក់ព្រួតមួយមែនទេមែនហើយមិនព្រួតជន់បងពេលនេះឲ្យព្រួតពេលណាទៅចាត់ទុកតែងប៉កែលើក្រោយខ្ញុំមិនបន្ធូរដៃឲ្យទេខ្លាចទទួលជោគអត់បានបងមិនបន្ធូរដៃមិនអីទេខ្ញុំមិនខ្លាចរងចាំបងចាត់ការចុះលោកអង្គខ្ញុំយកម៉ាស៊ីនអាសម្លេងមកពីអอฟហ្វីសធ្វើអីម៉ាស៊ីនអាត់សម្លេងនេះសំខាន់ចំពោះយើងណាស់ឯងនិយាយអីក៏គ្មានប្រយោជន៍កុំភ្លេចថាឯងមានថ្ងៃនេះព្រោះតែយើងជាអ្នកបង្កើតឯងឡើងមកយើងបង្កើតឯងបានយើងក៏បំផ្លាញឯងបានដូចគ្នាសាកមើលទៅថាខ្ញុំបកអាក្រាតរឿងសម្ងាត់លោកទេបើមិនបានខ្ញុំជួយគិតថាលោកបានអង្គុយតំណែងនេះកាលនោះលោកចង់ឲ្យសាស្ត្រាចារ្យយេស្លាប់ដោយគ្មានមូលហេតុអ្វីដែលលោកឲ្យខ្ញុំធ្វើពេលនេះខ្ញុំចង់ធ្វើម្ដងទៀតក៏បានលោកបិទមាត់ទៅល្អជាងឯងនិយាយអីឯងគំរាមយើងយើងចង់ប្រើវាសាងសម្ព័ន្ធភាពជាមួយធីងជាថ្មីយើងឲ្យគេទុកយើងជាសត្រូវមិនបានត្រូវឲ្យគេជឿយើងម្ដងទៀតចិត្តដល់ម៉ោងហើយធីងចិត្តមកទទួលយើងចេញពីប៉ែតហើយនាងទៅមុនចុះខ្លាចគេឃើញនាងហើយមិនពេញចិត្តកាលនោះលោកចង់ឲ្យសាស្ត្រាចារ្យយេស្លាប់ដោយគ្មានមូលហេតុអ្វីដែលលោកឲ្យខ្ញុំធ្វើពេលនេះខ្ញុំចង់ធ្វើម្ដងទៀតក៏បានអ្វីដែលលោកឲ្យខ្ញុំធ្វើលោកឲ្យ
មកវិញហើយ លោកប៉ាទៅចេញពីមន្ទីរពេទ្យឲ្យខ្ញុំចេញទៅទិញរបស់ហូបឲ្យខ្លួនឯងបែរជាលួចធ្វើការ មិនបានធ្វើការច្រើនថ្ងៃរឿងក្រុមហ៊ុនមិនឲ្យខ្វល់មិញកើត ធ្វើមួយផ្លែតទៀតបានហើយចាំខ្ញុំយករបស់ហូបមកឲ្យ ធីងប៉ាមានអីឲ្យឯងស្ដាប់ស្ដាប់មើលទៅឯងលួចអាវុធក្រោយខ្នងយើងបើយើងរីកាប្រាប់ចវាយតើឯងធ្វើយ៉ាងម៉េចដល់ពេលនោះឯងច្បាស់ជាត្រូវស្លាប់យ៉ាងគ្មានមូលហេតុ លោកចង់ឲ្យសាស្ត្រាចារ្យយេស្លាប់តែគ្មានមូលហេតុអ្វីដែលលោកឲ្យខ្ញុំធ្វើពេលនេះខ្ញុំចង់ធ្វើម្ដងទៀតក៏បានលោកបិទមាត់ទៅល្អជាង ឯងនិយាយស្អីឯងគំរាមយើង ហេតុអីមានសម្លេងអាត់បែបនេះបាន ថ្ងៃនោះគេមករកប៉ាដោយកំហឹងប៉ាខ្លាចគេបង្កបញ្ហាចៃដន្យមានម៉ាស៊ីនអាត់សម្លេងនៅជិតទើបប៉ាអាត់ការពារទុក អេមុននិយាយបែបនេះបានន័យថាម៉េច គេនិយាយបែបនេះបានន័យថាគេពាក់ព័ន្ធនឹងការស្លាប់របស់ប៉ាឯងទើបប៉ាសូមឲ្យមនុស្សទៅត្រួតពិនិត្យនៅតៃវ៉ាន់ធ្វើឲ្យប៉ាដឹងរឿងនេះមិនមែនជាឧបទ្ទហេតុទេហើយក៏បញ្ជាក់ថាអេមុនគឺជាអ្នកសម្លាប់ប៉ារបស់ឯងអេមុនជាជំនួយការនៅក្នុងបន្ទប់ពិសោធន៍ប៉ាឯងកាលនៅតៃវ៉ាន់គេសាងស្ថានភាពបំផ្ទុះប៉ាឯងក្នុងបន្ទប់ពិសោធន៍កាលនោះគ្រប់គ្នាគិតថាលទ្ធផលពិសោធន៍គឺប៉ាឯងត្រូវបំផ្ទុះជាមួយដែរតែការពិតគឺត្រូវអេមុនលួចយកទៅរំលងបាន1ឆ្នាំ2ឆ្នាំគេក៏យកមកធ្វើជាស្នាដៃខ្លួនឯងហើយលក់ឲ្យអង្គការបានឡើងតំណែងចាប់ពីពេលនោះមក បើប៉ាដឹងរឿងនេះមិនប្រាប់ខ្ញុំតាំងពីដំបូង ព្រោះរកផុសតាំងមិនទាន់ឃើញបើប្រាប់ឯងទាំងដូច្នេះឯងច្បាស់ជាមិនជឿប៉ាទេពេលនេះប៉ារកសាស័យបានម្នាក់ហើយប៉ាអញ្ជើញគេមកហុងកុងគេនឹងមកដល់ថ្ងៃស្អែកពេលប៉ានាំឯងទៅជួបគេចាំឯងសួរគេខ្លួនឯងចុះ ខានជួបគ្នាយូរហើយអ៊ំចាញ់ នាងនៅចាំខ្ញុំបានដែរ ខ្ញុំចាំបានកាលនោះអ៊ំជាសន្តិសុខបន្ទប់ពិសោធន៍ប៉ាខ្ញុំនៅតៃវ៉ាន់ខ្ញុំនៅចាំបានថាអ៊ំឧស្សាហ៍ឲ្យស្ករគ្រាប់ខ្ញុំហូរ ហើយការស្លាប់ប៉ារបស់នាងខ្ញុំពិតជាសោកស្ដាយណាស់ លោកជួយរៀបរាប់ហេតុការណ៍នៅពេលនោះប្រាប់ផង មែនហើយអ៊ំចាញ់ជួយនិយាយរឿងដែលអ៊ំដឹងទាំងអស់ប្រាប់ខ្ញុំផង អាចទៅរួចថាអេមុនជាអ្នកសម្លាប់ប៉ានាងព្រោះការនោះខ្ញុំទទួលលុយពីគេដើម្បីនិយាយកុហកប៉ូលីសថានៅយប់កើតហេតុគេមិនបានទៅរកប៉ានាងនៅបន្ទប់ពិសោធន៍ប៉ុន្តែការពិតទៅព្រោះតែខ្ញុំនិយាយកុហកទើបគេរួចខ្លួនថាមិនបានទៅកន្លែងកើតហេតុទើបគេមិនសង្ស័យច្រើនឆ្នាំមុននេះរឿងនេះរំខានខ្ញុំរហូតខ្ញុំយល់ថាបន្ទាប់3ពេលលោកឈៀវមកតាក់ទងខ្ញុំទើបខ្ញុំសម្រេចចិត្តនិយាយការពិត ហេតុអីទៅមកនិយាយនៅពេលនេះ បន្ទាប់មកគេក៏ទៅនៅចិនមកដល់ពេលនេះទើបរកគេឃើញ នាងមិនជឿខ្ញុំក៏បានដែរតែខ្ញុំនិយាយរួចហើយភាពតានតឹងច្រើនឆ្នាំមកនេះខ្ញុំបានរំសាយចេញមកហើយអ្នកនាងជេសូមទោសព្រោះតែកាលនោះភាពលុបលុនរបស់ខ្ញុំធ្វើឲ្យអ្នកនាងបាត់បង់ឪពុកទទួលការសូមទោសពីខ្ញុំផងចុះ ទោះអេមុនឲ្យលុយអ៊ំតែក៏គ្មានអ្វីអះអាងថាគេសម្លាប់ប៉ាខ្ញុំ ពេលនោះប៉ូលីសរកឃើញថានៅកន្លែងកើតហេតុផ្ទុះព្រោះតែផ្សំសូឌីមហៃដ្រៃខុសក្រោយមកប៉ូលីសក៏រកឃើញថាបន្ទប់អេមុនមានសូឌីមហៃដ្រៃតែគេយល់ថាគេជួយមិត្តធ្វើការពិសោធន៍អ្វីផ្សេងតាមពិតទៅអេមុនគេកុហកអ្នកគ្រប់គ្នាមករហូតរឿងកុហកច្រើនរឿងរួមគ្នាធ្វើឲ្យប៉ានឹងចវាយមិនដែលសង្ស័យគេទេប៉ាដឹងថាឯងជាអ្នកកសែតច្បាស់ជាជឿខ្លួនឯង ឯប្រាតម្រុយទាំងនេះទៅស៊ើបមើលនៅតៃវ៉ាន់ក៏បានដល់ពេលនោះនឹងអាចបញ្ជាក់បានថាទាំងអស់ដែលប៉ានិយាយជាការពិត ខ្ញុំមិនបានសង្ស័យទេខ្ញុំជឿលោកប៉ា ជេធីងក៏ធ្វើយ៉ាងម៉េចទៀតខ្ញុំក៏ធ្វើខ្លួនឯងជាមួយគេយ៉ាងម៉េច យើងនិយាយគ្នាហើយគេនឹងចេញពីអង្គការមិនធ្វើរឿងរបស់អង្គការទៀតទេពេលនេះយើងឈឺទៅគេនៅហុងកុងបន្តប្រមាណខែដើម្បីថែទាំយើងរយៈពេលប្រមាណខែនេះគេនឹងមកធ្វើព័ត៌មានតទៅរឿងអង្គការកុំឲ្យគេដឹងកុំឲ្យគេរវល់ និយាយលេងតែដឹងគេមកធ្វើការចេញចូលថែមតែនៅជាមួយលោកចង់ដឹងរឿងយើងមានអីពិបាក យើងនិយាយជាមួយគេឲ្យគេរើចេញ
កុំឲ្យចវាយសង្ស័យត្រឹមតែប្រមាណខែគេក៏យល់ព្រមហើយដែរតែទោះជាគេដឹងរឿងអង្គការក៏មិនមែនជាបញ្ហាធំដែរព្រោះគេមិនចង់រវល់គេចង់គេចឲ្យផុតពីជីវិតបែបនេះណាស់ដូច្នេះយើងសង្ឃឹមថាអង្គការនឹងមិនសាងបញ្ហាឲ្យគេនាពេលអនាគត សាងបញ្ហាឲ្យគេខ្ញុំខ្លាចគេសាងបញ្ហាឲ្យយើងច្រើនជាងលោកក៏ដុតតែគេតែមិនគិតដល់ខ្ញុំនឹងអង្គការដែរទេពីមុនយើងតាមដានគេខ្លាចគេឲ្យតម្រុយទៅប៉ូលីសពេលនេះយ៉ាងម៉េចឲ្យចាប់ត្រឹមហ្នឹងអី គេដឹងថាអេម៉ុនស្លាប់យ៉ាងម៉េចបើគេចង់ឲ្យពួកយើងស្លាប់គេបកអាក្រាតពួកយើងយូរហើយដែលគេមិនធ្វើព្រោះមិនចង់ឲ្យយើងស្លាប់ម្យ៉ាងទៀតសង្ស័យអេម៉ុនវាប្រមាថធ្វើឲ្យបែកការខ្លួនឯងទើបត្រូវ ATF តាមដានពេលគេភ័យខ្លាចថាមិនត្រូវគេអាចលុបទិន្នន័យក្នុងកុំព្យូទ័រនាងក៏ប្រាប់ដែរថាពេលគេដឹងថាកុំព្យូទ័រខូចគេក៏គ្មានប្រតិកម្មមកដល់ពេលនេះនាងនៅតែរកភស្តុតាងមិនទាន់ឃើញថាជាអ្វីដែរធីងយ៉ាងណាអេម៉ុនក៏ស្លាប់ហើយ ATF ក៏រកមិនឃើញមិនយូរទេគេនឹងចាកចេញពីហុងកុងមិនបាញ់និយាយពីរឿងនេះទៀតទេបើគេមើលរំលងពួកយើងហេតុអីយើងមើលរំលងគេវិញមិនបានគេជាកូនស្រីយើងស្គាល់ចរិតគេច្បាស់គេជាមនុស្សចេះដឹងគុណគេគ្មានផ្លូវក្បត់យើងទេ ខ្ញុំនៅជាមួយលោកយូរហើយខ្ញុំមានអារម្មណ៍ថាលោកលំអៀងណាស់គិតដល់តែកូនស្រីខ្ញុំជួយធ្វើការឲ្យលោកអស់ពីចិត្តលោកដែរខ្វល់នឹងខ្ញុំខ្លះទេ គេជាកូនស្រីយើងនាងជាមនុស្សដែលយើងទុកចិត្តមិនថាយើងមិនខ្វល់នឹងនាងបើយើងមិនខ្វល់នឹងនាងកាលនោះយើងមិនប្រថុយទៅជួយនាងទេក្រោយពីកើតរឿងនោះនាងក៏នៅម៉ាឡេបន្តទៀតលែងកើតបើយើងមិននាំនាងមកហុងកុងនាងស្លាប់យូរហើយនៅថាយើងមិនខ្វល់ពីនាងទៀតដែរ ខ្ញុំដឹងតែខ្ញុំជិបរឿងអាក្រក់មកច្រើនពេកខ្ញុំខ្លាចលោកចាញ់បោកគេដូចខ្ញុំនៅកាន់នោះ យើងដឹងថានាងចំណែនធីងតែនាងកុំគិតផ្ដេសផ្ដាស់ឋានៈរបស់នាងមិនដែលផ្លាស់ប្ដូរទេយើងចង់ឲ្យនាងនៅក្បែរយើងគ្រប់ពេលនាងក៏សំខាន់ដូចគ្នាពេលនេះធីងចេញពីអង្គការបើនាងមិនជួយយើងគ្មានអ្នកណាជួយទេឈប់គិតច្រើនទៅហើយត្រឡប់ទៅធ្វើការវិញ អើយមករកខ្ញុំធ្វើអីពេលនេះខ្ញុំរវល់ណាស់គ្មានពេលជួយមើលនឹងទេនេះជាលេងទេរឿងរបស់នាងខ្ញុំមិនធ្វើមិនបានយ៉ាងម៉េចមានអ្វីជួយ អត់ទេខ្ញុំចង់ឲ្យឯងជួយរកកម្មវិធីបកប្រែភាសាដែលល្អជាងគេឲ្យដំឡើងឲ្យជួយអាប់ដេតឲ្យផង ក្រែងនាងទៅហើយតែ មកធ្វើអ្នកកសែតវិញហើយ នៅតធ្វើការងារដដែលចង់ធ្វើជាអ្នកស៊ើបការហើយរឿងក្តីឃាតកម្មលើកមុនចាំមិនដែរហើយម៉ាស៊ីនលុយស្ដាប់លើកមុនប្រកាសការទេ រឿងក្តីឃាតកម្មស្អីខ្ញុំចេះតែនិយាយទៅទេចង់សាកចិត្តរបស់ឯងខ្ញុំនិពន្ធរឿងអ្នកស៊ើបការ ហើយមិនដឹងថានាងកំពុងក្តីទេ ហើយធ្វើជាមនុស្សនេះពិបាកមែនមានមនុស្សជួយមើលកូនស្រីអ្នកផ្សេងដែលគ្មានលក្ខខណ្ឌជាង10ឆ្នាំតាមពិតនាងគួរដឹងគុណមនុស្សម្នាក់នោះតែបើនាងដឹងថាអ្នកមានគុណជាអ្នកសម្លាប់ឪពុកបង្កើតនាងកូនស្រីគិតធ្វើយ៉ាងម៉េច មិនដឹង បើគាត់ជាអ្នកសម្លាប់ពិតមែនកូនស្រីគ្មានថ្ងៃលើកទោសឲ្យគាត់ទេ ខ្ញុំពូកែទៅរឿងកុំព្យូទ័ររឿងអីផ្សេងយកទៅគិតខ្លួនឯងទៅ ត្រូវហើយខ្ញុំចង់រកកន្លែងនេះអញអាសាចូលអ៊ីនធឺណិតជួយមើលឲ្យផង អូចង់រកកន្លែងសំងំនិពន្ធរឿងមានកន្លែងណែនាំបងស្រីខ្ញុំជា hostess ហត់ទៅហមមកជាប្រចាំគាត់ចង់រកមនុស្សមកជួយការងារថ្លៃជួលហើយទុកចិត្តបានប្រសើរណាស់ បងស្រីមិនដែលលើឯងនិយាយទេ ពិតមែន ខាងក្រុមជីវៈគីមីប្រើម៉ាស៊ីនត្រួតពិនិត្យហើយឃើញថាទីនេះមានសារធាតុពុល3ប្រភេទថាលៀមរ៉ៃស៊ីនអាព្រីនពាក់ព័ន្ធនឹងចាប់ងាប់ខាងក្រៅពិតមែនណា ជុងណាន កន្លែងនេះក៏មានសង្ស័យទីកន្លែងនេះធ្លាប់ជាកន្លែងពិសោធន៍ពួកគេប្រញាប់ចេញទៅទើបបំបានសម្អាតទីនេះមានអ្នកប្រើទីនេះផលិតហ្គាសពុល ពាក់ព័ន្ធនឹងអំពើភេរវកម្មមែន ឆាប់ប្រាប់ទៅ ATF ឲ្យស៊ើបអង្កេតរឿងក្តីនេះចាប់ផ្ដើមពីរបាយការណ៍ពិសោធន៍តាមរយៈចាប់ងាប់របស់ក្រុមអនាម័យអះអាងថាចាប់ទាំងអស់នេះងាប់ព្រោះតែសារធាតុពុល
ថាលៀមរ៉ៃស៊ីននិងអាព្រីនត្រូវសារធាតុពុល3មុខព្រមគ្នាបែបនេះទុកថាចម្លែកណាស់ដូច្នេះខាងអ ுக ្រិតកម្មក៏ចូលស៊ើបអង្កេតតាមវីដេអូរបស់អាគារមើលផ្កាយថតការហោះរបស់ចាភៀសខ្លួនមុនងាប់យកជាការមិនបានយើងសួរអ្នកជំនាញហើយពួកគេបានប្រាប់ថាចាភៀសខ្លួនទាំងអស់នេះនឹងហោះមកហុងកុងនារដូវនេះរៀងរាល់ឆ្នាំតាមកំណត់ត្រារបស់អ្នកជំនាញនិងคลิปអាគារមើលផ្កាយថតបានទើបជឿជាក់បានថាចាភៀសខ្លួនទាំងអស់នេះហោះកាត់ផ្ទះបែកបាក់នៅតាពូទើបពួកគេរកកន្លែងនេះឃើញក្រោយ ATS ទទួលបន្តបានទៅរកផោះតាំងនៅផ្ទះបែកបាក់អះអាងថាទីនោះជារោងចក្រផលិតហ្គាសពុលអាចទៅរួចពោះថាពាក់ព័ន្ធនឹងអំពើភេរវកម្មវិយុធីរកឃើញតម្រុយអីខ្លះទេត្រឡប់ទៅពីអាទិត្យមុនកាត់រឿងក្តីលួចថាលៀមក្រោយបិទទ្វារនៅសាកលវិទ្យាល័យពិសោធន៍មានជនសង្ស័យ3នាក់ក្នុងរឿងក្តីនេះពួកគេសុទ្ធតែមានឱកាសបានចាប់កូនសោកបន្ទប់ពិសោធន៍តែទាំង3នាក់មានផតតាំងថាមិននៅលើយប់កើតហេតុម្នាក់ត្រូវបានចាប់ខ្លួននៅសាបាយគ្នានៅជីមសាស៊ុយម្នាក់ទៅជួបលៀងគម្រប់មួយខែរបស់ទីរួចចំណែកម្នាក់ទៀតនៅចិនផតតាំងចេញចូលម្នាក់ដែលទៅជួបលៀងគម្រប់ខួបសម្រាប់ជូខ្ញុំជាអ្នកតាមអូខេធំឈិនមានអីមែនទេឈិនយកសិស្សម្នាក់នេះខ្ញុំស្គាល់ជាមិត្តសាកលវិទ្យាល័យការរៀននៅអាមេរិករឿងក្តីលួចសារធាតុគីមីនេះប្រហែលជាពាក់ព័ន្ធនឹងហ្គាសពុលយើងត្រូវស៊ើបផ្សារជាថ្មីយើងសាកសួរគេយ៉ាងលម្អិតថាមពលដកដនពួកលោកទទួលខុសត្រូវរឿងនេះខាសាន់អាឡាន់ប៊ែនពួកលោកទៅសាកលវិទ្យាល័យបាទលោកជេស៊ីកានាងស្គាល់មនុស្សនៅសាកលវិទ្យាល័យស្រួលធ្វើការជួយតាមរឿងទៅណាយេសាអូខេបបាយគ្នាធ្វើការអញ្ចេះចុះរឿងទាត់ធាក់ទៅឲ្យខ្ញុំរឿងប្រើកម្លាំងសំនឹងខ្ញុំណាកម៉ាល់បានចាត់ពេកអីសួរគេច្រើនពេកប្រយ័ត្នគេលេងបែបនេះទុកចិត្តចុះខ្ញុំមិនខ្លាចទេចាំមើលនរណាគាត់បាយជាងខ្ញុំចង់និយាយជាមួយលោកថាំឈិនតែ2នាក់ហេតុអីខ្ញុំទៅជាមួយនឹងអត់បានទេអូសង្ស័យមិនមែនជាមិត្តភក្តិទេលោកចង់សួរអីសួរថាគេជាមិត្តប្រុសចាស់ខ្ញុំមិនមែននាងនិយាយខ្លួនឯងទេសួរតាមត្រង់មែនឬអត់មែនក៏ឈួតហើយចូលចិត្តនិយាយតែផ្ដាស់ខ្ញុំជាមិត្តចាស់របស់គេស្រួលនិយាយគ្នាខ្ញុំដឹងហើយថាលេងតើចាំខ្ញុំសួរសន្តិសុខសិនអូខេនេះជាកន្លែងដែលត្រូវចោលលួចអីសារធាតុគីមីទាំងអស់របស់សាលារក្សាទុកនៅក្នុងបន្ទប់នេះធម្មតាបន្ទប់នេះត្រូវលុកជាប់ជានិច្ចពេលចាំបាច់ត្រូវការប្រើទើបត្រូវចូលមកយករបស់ខ្ញុំធ្លាប់មើលតំណាងថាលៀមប្រើជាវត្ថុធាតុក្នុងការធ្វើលោហៈលាយឧបករណ៍វ៉ាសីតុណ្ហភាពនិងម៉ាស៊ីនពិនិត្យចាប់អ៊ីហ្វារ៉េតហើយជាការផ្សំគួលក្នុងការធ្វើថ្នាំសម្រាប់សត្វល្អិតនិងសត្វកណ្ដុរប៉ុន្តែមានសារធាតុធ្វើឲ្យកើតមហារីកក្នុងបរិមាណច្រើនដូច្នេះទើបច្រើនប្រទេសប្រកាសឲ្យផ្អាកប្រើសារធាតុនេះថាំJessica Jessica Jessica Gerak lang Jessica Không phải vậy Lấy dây hai Này tí này Xong đây tí đi hai
លោកនេះ មិនអីទេ ខ្ញុំមិនអី អ្នក ទេ នាងចង់សម្អាតរាងកាយហើយមិនបានប៉ះពាល់សារធាតុគីមីអ្វីទាំងអស់ទុកចិត្តចុះនាងស្រូបហ្គាសឆ្លូរ៉ូហ្វមចុះបន្តិចបន្តួចពេទ្យពិនិត្យលម្អិតហើយគ្មានគ្រោះថ្នាក់ទេគេងពេទ្យបន្តិចទៅវិញបានហើយ អរគុណហើយអ្នកគ្រូពេទ្យ នាងមិនកើតអីទុកថាសំណាងល្អណាស់នាងប្រហែលជាភ័យហើយសម្រាប់មួយថ្ងៃខានស្អែកចាំមកធ្វើការ ចាលោក ខាសាន់លោកក៏អញ្ចឹងដែរខានស្អែកចាំមកធ្វើការ Yes sir បានហើយហូបបានហើយ មានលោកនៅជាមួយខ្ញុំមានអារម្មណ៍សុវត្ថិភាពហើយសប្បាយចិត្តបើពួកយើងក៏ក្តៅដូចពេលនេះរហូតតែល្អប៉ុណ្ណាទេ ល្ងងមែនលែងកាត់អីហើយ លោកអោបខ្ញុំមិនលែងបែបនេះអស់មួយជីវិតមែនទេ អ្នកបែបហ្នឹងឯងបើមិនឲ្យលែងដកដង្ហើមកើតទី កាត់តែ កើតទៀតដែរ ខ្ញុំចេះសេកាពេលនេះខ្ញុំមិននៅសូមផ្ញើសារទុក នេះជាបាកូនยังไม่ให้เจสสิก้าបាទេរស្នងការឲ្យដឹងថាកូនចេញពីពេទ្យហើយបាបានធូរចិត្តបន្តិចកូនមិនអីទេហើយមិនថាយ៉ាងណាបាក៏ឆាប់ត្រឡប់មកពីអាមេរិកទៅដល់ព្រឹកស្អែកកូនកុំភ្លេចទេរកបាផងបាបារម្ភពីកូនខ្លាំងណាស់កុំភ្លេចទេរកបាណាបាយ មិនតបប៉ានាងទេ គាត់នៅឆ្ងាយជួយខ្ញុំមិនបានទេខ្ញុំអោបលោកមានសុវត្ថិភាពជាង ចំមែន គាត់ជាអ្នកជំនួញផ្នែកគីមីទៅជួបគាត់អាចមានតម្រុយរឿងក្តីបានឪពុកកូនកុំខឹងគ្នាជួបពេកអីយកចិត្តគាត់ខ្លះទៅមិនស្លាប់ទេ លោកមិនយល់ទេខ្ញុំមានវិធីតបទៅជាមួយនឹងប៉ាខ្ញុំបណ្ដោយតាមសប្បាយទៅគឺបានហើយ បណ្ដោយតាមសបាយនេះជួយស្រួលណាស់បើខ្ញុំបែបនេះដាក់មកខ្ញុំគាត់ច្បាស់ជាខឹងស្លាប់ជាមិនខានទេ ម៉ាក់លោកមកដូចជាប៉ាខ្ញុំទេអ៊ំស្រីអត់ជាស្រ័យល្អនោះខឹងក៏មិនខឹងមែនទេ អាចជាស្រ័យល្អហើយថាមែនក៏មែន លោកកំដោរឿងអីតែសាភិញល្អទេតែសាភិញ មិនមែនមិនចង់ទៅសពភីងទេប៉ុន្តែមិនមែនថ្ងៃហ្នឹងថ្ងៃនេះខ្ញុំសម្រាប់អាចជាគាត់ធ្វើការនឹងក៏ដឹងថាដៃគាត់មិនទាន់ជាល្អដែរខ្ញុំចង់ទៅផ្ទះកំណត់ម៉ាក់ និយាយមែនតើណីលោកជួយមើលអ៊ំស្រីដែរមិនខ្វល់ពីខ្ញុំអីមែនទេ អ្នកណាថាមិនខ្វល់ពីនេះកំពុងតែបញ្ចុកកាពះរបស់ខ្ញុំ មិនញ៉ាំ ញ៉ាំទៅ មិនញ៉ាំ ញ៉ាំទៅ ចង់តែខ្ញុំនៅផ្ទះម្នាក់ឯងមិនព្រមមិនញ៉ាំអញចេះទេលោកនាំប្រនាងទៅនៅកំដរលោកអ៊ំល្អទេ អ
ចេញទៅចេញទៅទៅចេញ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 ទៅទៅស្លាប់ហើយចេញទៅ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 របាយការណ៍ការស្លាប់ចាងលំអិតគឺបានចេញមកហើយលើខ្លួនធំឈិនរកឃើញថាលាបបរិមាណច្រើនមានរ៉ៃស៊ីននិងអាព្រីនក្នុងបរិមាណតិចសារធាតុពុល3មុខនេះនឹងបំផ្លាញការធ្វើការរបស់ថ្លាមកលៀនដូច្នេះការស្លាប់របស់គេគឺដោយសារតែពុលសារធាតុ3មុខនឹងទៀតហើយ3មុខនេះគឺជាសារធាតុដែលរកឃើញនៅក្នុងសាកសពចាប់ដូច្នេះจึงមានហេតុផលអាចជឿបានថារឿងក្តីពីរនេះគឺពាក់ព័ន្ធគ្នាថាលៀមជាសារធាតុពុលក្រចេញជាតិបើប៉ះពាល់ថាលៀមក្នុងបរិមាណច្រើននឹងមានអាការៈវិលមុខញ័រដៃនិយាយមិនច្បាស់សាច់ដុំចុះខ្សោយបុកជាមួយរ៉ៃស៊ីននិងអាព្រីនជាតិពុលពីរមុខនេះប្រកាសជាត្រូវស្លាប់អូខេបើតាមតម្រុយដែលយើងទទួលបាននៅពេលនេះការស្មានដែលសមហេតុផលបំផុតនៅពេលនេះគឺក្រោយពេលដែលថមឈិនលួចថាលៀមពីមន្ទីរពិសោធន៍បានទៅផ្ទះបែកបាក់នៅតាពូដើម្បីលាយជាមួយនឹងរ៉ៃស៊ីនអាព្រីនតែប្រមាថឧបតហេតុធ្វើឲ្យធ្លាយហ្គាសធ្វើឲ្យខ្លួនឯងនឹងវងចាប់ត្រូវពឹសរហូតដល់ស្លាប់ហើយបើស្រាយបានថាក្រៅពីថមឈិនត្រូវឆ្នាំមិនក៏មិនទៅមន្ទីរពេទ្យព្រោះគេជាគូដំណើរខ្នងហើយខ្ញុំពិនិត្យឃើញថាបញ្ជាធនាគារគេក្រៅការរឿងលួចសារធាតុគីមី3ថ្ងៃគឺថ្ងៃពុធប្រហែលម៉ោង3រសៀលមានមនុស្សទៅសាខាជីមសាជុយផ្ញើលុយសុទ្ធជប់បញ្ជាគេ1សែនពេលនោះកាមេរ៉ាក៏ចាប់រូបភាពបានមើលនៅក្នុងឃ្លីបឃើញមុខគេមិនច្បាស់ទេគេមានចេតនាមិនឲ្យកាមេរ៉ាថតមុខគេបានច្បាស់ជាមានអ្វីមិនខានត្រូវតែមានអ្នកទិញខ្លួនថមឈិនឲ្យគេលួចថាលៀមប្រកាសណាស់បើរកម្នាក់នេះឃើញយើងនឹងដឹងគ្រប់យ៉ាងប៉ុន្តែហាមមើលរំលងបុគ្គលសង្ស័យបែនលីអូពួកលោកត្រូវតែតាមរកតម្រុយរបស់ថមឈិនមើលថាអាចរកមេខ្លោងឃើញដែរទេចំណែកអ្នកផ្សេងក៏តាមរកបុគ្គលដែលសង្ស័យបន្តទៀត Yes sir រឿងក្តីនេះពិបាកណាស់ខ្ញុំមិនចេះរឿងសារធាតុគីមីសូម្បីតែបន្តិចម្នាក់នេះគឺសាស្ត្រាចារ្យវ៉ាងគូឡុងអ្នកជំនាញគីមីរបស់អាមេរិក3ឆ្នាំមុនបានជួយខាងសហរដ្ឋអាមេរិកចាត់ការរឿងសារធាតុគីមីថាលៀមប្រហែលឆ្នាំនេះគាត់មកហុងកុងធ្វើវិទ្យាករកិត្តិយសនៅហ្វូតាបើលោកចង់ដឹងរឿងពាក់ព័ន្ធនឹងគីមីខ្លាំងជាងនេះត្រូវទៅជួបសាស្ត្រាចារ្យជាមួយនឹងអាឡុងដើម្បីស្ដាប់ការណែនាំនេះតារាងអត្ថាធិប្បាយឲ្យមានរោងចក្រគីមីចង់អញ្ជើញលោកទៅមើលថាមានបញ្ហាទេត្រូវហើយពីអ្នកនេះជាមនុស្សរបស់ ATF ពួកគេមានការជាមួយលោកសួស្ដីពួកខ្ញុំមកពី ATF ខ្ញុំឈ្មោះអាឡាន់មិត្តភក្តិខ្ញុំឈ្មោះដនយើងមានសំណុំរឿងសូមណែនាំពីលោកមានអ្វីដែលខ្ញុំអាចជួយបានលោកទាំងពីរទិន្នន័យទាំងនេះគឺជារបាយការណ៍ដែលខ្ញុំជួយចាត់ការហ្គាសពុលថាលៀមដែលបែកធ្លុយកាត់អរគុណសាស្ត្រាចារ្យកាលនោះមានរឿងអីកើតឡើងទៅប្រហែលជា3ឆ្នាំមុនអូហេអូនៅទីក្រុងតូចមួយមានប្រជាជនរាប់រយនាក់នៅសុកក៏បានឈឺមានជំងឺចម្លែកបើនៅទីនោះរកមូលហេតុមិនឃើញទើបរដ្ឋាភិបាលអាមេរិកឲ្យខ្ញុំទៅជួយរកឃើញថាប្រជាជនពិតជាត្រូវថ្នាំពុលពិតមែនអរគុណហើយសាស្ត្រាចារ្យវ៉ាងកុំនិយាយចឹងអីទោះបីជាខ្ញុំភៀសខ្លួនទៅអាមេរិកតែខ្ញុំជាជនជាតិហុងកុងខ្ញុំក៏ចង់ជួយប្រជាជននៅប៉ូលីសហុងកុងដែរបើមានអ្វីនោះអាចរកខ្ញុំបានគ្រប់ពេលបាទអរគុណហើយមិនហើយអ្នកទាំងពីរនៅសុកពួកលោកដឹងរឿងជាតិពុលថាលៀមច្រើនដល់ថ្នាក់នេះមានអ្វីកើតឡើងឲ្យពួកខ្ញុំសុំទោសចំពោះរឿងនេះពួកយើងមិនអាចប្រាប់បានទេបាទពួកយើងទៅវិញសិនហើយអស់ត្រូវហើយនេះជានាមប័ណ្ណ ATF នៅក្នុងនេះមានលេខតាក់ទងបើមានអ្វីចង់បន្ថែមតែរកពួកយើងចុះបាទទៅសិនហើយខ្ញុំទៅសិនហើយបាទទូរស័ព្ទដែលលោកអ្នកហៅមិនអាចតាក់ទងបានទេនៅពេលនេះនាងជាអ្នកណាអ៊ំវ៉ាងខ្ញុំយាយធីងកូនស្រីយាយមីងមិត្តចិត្តដិតរបស់អ៊ំចាំមិនបានទេធីងអូហូធំណាស់ម្លឹងហើយមកចូលមករំខានអ៊ំហើយមកអង្គុយចុះទៅណាហើយធំនៅថ្នាក់នឹងឲ្យបានជួបនាងពិតជាសប្បាយចិត្តណាស់សុខសប្បាយដែរទេនឹងបានជួបអ៊ំខ្ញុំក៏សប្បាយចិត្តខ្ញុំចាំបានថាកាលនៅក្មេងអ៊ំឧស្សាហ៍នាំខ្ញុំទៅលេងក្នុងសួនមែនហើយនាងចូលចិត្តឲ្យចំណីចាប់នៅក្នុងសួនហើយបាននិយាយទៅ20ឆ្នាំហើយ
ការខ្ញុំដូរទៅអាមេរិកនាងនៅទូចណាស់មកវិញរឿងនេះឃើញនាងធំបែបនេះខ្ញុំសប្បាយចិត្តណាស់យ៉ាងម៉េចដែរសុខសប្បាយដែរអត់ សុខសប្បាយក្រោយខ្ញុំរៀនចប់ខ្ញុំក៏ធ្វើអ្នកកសែតមករហូតនេះនាមបានខ្ញុំ រៀនចប់ហើយឡនណាធិញយ៉ាកាលនាងអាយុ11ឆ្នាំប៉ានាងក៏បានស្លាប់ក្រោយមកមិនប៉ុន្មានម៉ាក់នាងក៏បានស្លាប់ថែមទៀតខ្ញុំពិតជាស្លុតចិត្តណាស់ក្រោយមកខ្ញុំដឹងថាមិត្តរបស់ជេមីងយកនាងទៅចិញ្ចឹមបានធ្វើចិត្តខ្ញុំនេះមានការធូរស្រាលឡើងវិញ ដូច្នេះដែលខ្ញុំមកថ្ងៃនេះក្រៅពីនិយាយរឿងចាស់ៗជាមួយអ៊ំមានរឿងមួយខ្ញុំចង់សួរអ៊ំណាស់ សួរមកចុះ ពាក់ព័ន្ធនឹងការស្លាប់របស់ប៉ាខ្ញុំចង់ដឹងថាកាលនោះដែលប៉ាខ្ញុំស្លាប់មានរឿងផ្ទៃក្នុងអ្វីឬអត់ ហេតុអីបានជាសួរបែបនេះ ព្រោះថ្មីនេះខ្ញុំទើបតែដឹងថាការស្លាប់របស់ប៉ាមិនមែនជាឧបទ្ទហេតុប៉ាអាចត្រូវគេសម្លាប់ មិនមែនទេដឹងខ្ញុំថានាងប្រហែលជាសួរចំមនុស្សខុសហើយចំពោះរឿងនេះខ្ញុំមិនដឹងអ្វីច្រើនឡើយ តែអ៊ំជាមិត្តរបស់ប៉ាកាលនោះគាត់ស្លាប់ភ្លាមអ៊ំមិនសង្ស័យអ្វីខ្លះទេកាលនោះគាត់ទៅមករកអ្នកណាឬធ្លាប់និយាយអ្វីប្លែកៗទេធ្លាប់ធ្វើអ្វីខ្លះអ៊ំសាក់គិតមើលទៅប្រាប់ខ្ញុំតែបន្តិចក៏បានដែរ រឿងកន្លងទៅហួសយូរហើយខ្ញុំក៏នឹកមិនឃើញថាមានអ្វីជាពិសេសដែរ អ៊ំវ៉ាងតាមពិតពេលនេះមានតែអ៊ំទេដែលអាចជួយខ្ញុំបានខ្ញុំចង់ដឹងការពិតមែន ការពិតមិនមែនខ្ញុំមិនចង់ជួយឡើយមិនណាខ្ញុំទើបនឹកឃើញថាមានការសំខាន់ទៅ ប៉ុន្តែអ៊ំវ៉ាង ជូណាកាលវិភាគមានបញ្ហានាងចូលមករកខ្ញុំតែមក អ៊ំវ៉ាងសាក់គិតមើលឲ្យបាន ខ្ញុំ ល្អ សន្យាថាបើសិនជាមានពេលខ្ញុំនឹងណាត់នាងហូបបាយជជែកគ្នាលេង ចាបានលើនាមបានខ្ញុំមានលេខទូរស័ព្ទរបស់ខ្ញុំមានអ្វីអាចទៅរកខ្ញុំបានគ្រប់ពេល អូខេខ្ញុំសន្យាថានឹងណាត់នាងហូបបាយហើយជជែកគ្នា អូខេខ្ញុំឈប់រំខានហើយ បាយបាយ ទុកចិត្តចុះចាំខ្ញុំបន្លាយពេលជូ អូ ន ខេអរគុណហើយអាឡូរយមុននេះលេខាឯងទេមិនចូលសោះ មុននេះគ្មានសេវា អូខេមិនអីទេខ្ញុំមានការចង់ពិភាក្សាជាមួយឯងឆាប់នៅសន្តាគារភ្លាម ខ្ញុំដឹងហើយ យើងត្រួតពិនិត្យហើយអ្នកដែលកាន់ទុកឲ្យធ្វើឈិននៅសាកលវិទ្យាល័យសុទ្ធតែជាកូនសិស្សនិងមិត្តដែលធ្វើស្គាល់នៅសាកលវិទ្យាល័យមានតែមនុស្សម្នាក់នេះដែលមិនមែនមនុស្សរបស់សាកលវិទ្យាល័យពេលនេះគេជាបុគ្គលគួរឲ្យសង្ស័យជាងគេ ម្នាក់នេះឈ្មោះ Fan វិញហើយឈ្មោះអង់គ្លេសគឺ Roy ជាជំនួយការបង្រៀនសាខាគីមីសាកលវិទ្យាល័យនៅរដ្ឋ Colorado អាមេរិកគេមកហុងកុងមុនកាត់រឿងលួចថាលៀម3ថ្ងៃយើងធ្លាប់ឆែកប្រវត្តិគេជា Roman របស់ថំឈិនការរៀននៅអាមេរិកទំនាក់ទំនងជិតស្និទ្ធ ស្គាល់ម្នាក់នេះទេ អត់ទេតែខ្ញុំជិបរឿងដែលគួរឲ្យចាប់អារម្មណ៍មួយរយម្នាក់នេះជាជំនួយការឆ្នាំរបស់វ៉ាងគួឡុង ហេតុអីបានចែកដនដល់ថ្នាក់នឹង ប៉ុន្តែសាស្ត្រាចារ្យវ៉ាងសហការល្អណាស់ពួកគេទាំងពីរទួនាទីការងារប្រវត្តិល្អយ៉ាងនេះយ៉ាងណាក៏មិនដូចភារវកកុំជឿលើទិន្នន័យត្រូវឆែកមើលតម្រុយគ្រប់យ៉ាងធម្មពលដកខាសាន់រកតម្រុយ200 Ben Dio ពួកលោកទៅរកតម្រុយនៅសកលពីក្រុមមនុស្សដែលជិតស្និទ្ធជាមួយនឹងថំឈិនថាមានអ្វីដែរទេ Yes sir ទាំងអស់គ្នាចាំទុកថាលៀមរាប់ពាន់ក្រាមនេះចូលទីផ្សារមិនបានជាដាច់ខាត អ្នកផ្សេងទៅវិញអស់ហើយហ៎ តែអស់ហើយ បើទ្វារធំឲ្យទៅបន្ទប់យើងពេលនេះអង្គការមានការជួញដូរធំយើងនឹងផលិតគ្រាប់បាយហ្គាសឲ្យអង្គការ Raffater គ្រាប់បាយហ្គាស ពួកគេចង់បំផ្ទុះហ្គាសនេះពេលរៀបចំប្រជុំឧស្សាហកម្មកំពូលនៃអាស៊ីនៅខ្វាងជើហើយហេតុអីពួកគេត្រូវធ្វើបែបនេះគោលដៅគេចង់សម្លាប់បុគ្គលណាមិនសំខាន់ចំពោះពួកយើងដែលសំខាន់នោះគឺយើងទទួលលុយកក់ពីគេហើយត្រូវបញ្ជូនរបស់ឲ្យគេទៀងពេលតាមពិតផែនការនេះបានចាប់ផ្ដើមហើយគ្រាប់បែកហ្គាសនេះចែកជា3ក្រុមទទួលខុសត្រូវ
ក្រុមទី1ជាអ្នកផលិតហ្គាសពុលក្រុមទី2ជាអ្នកផ្គុំក្រុមទី3ជាអ្នកដឹកជញ្ជូនមួយអាទិត្យក្រោយទៅបញ្ជូនទំនិញនៅខ្វាងជើ ហើយចង់ឲ្យខ្ញុំធ្វើអី អ្នកទទួលខុសត្រូវផលិតហ្គាសពុលជំហានដំបូងគឺមកដល់ហុងកុងហើយចាប់ផ្ដើមតាក់ទងជាមួយមនុស្សរបស់ស្ដេចស្ទាំងឲ្យឃ្លាំមើលពួកគេតាក់ទងពួកគេឲ្យដិតដល់ឲ្យគេផលិតហ្គាសពុលបញ្ជូនទៅតាមពេលកំណត់ អង្គការបញ្ជូនមនុស្សមកជួយខ្ញុំប្រហែលនាក់ បញ្ជូនមក4នាក់ មានអ្នកណាខ្លះឲ្យតាក់ទងពួកគេយ៉ាងម៉េច តាមយើងមក មិនដែលដឹងទេថាមានកន្លែងបែបនេះឬលោកជាអ្នកបោ មិនមែនទេនៅហុងកុងយើងបោះទី2មិនយូរទេនឹងមានអ្នកមកស្នងហើយដល់ពេលដែលនាងត្រូវចូលរួមច្រើនឡើងបន្ទប់សម្ងាត់នេះសូម្បីធីងក៏មិនដឹងយើងនាំនាងចូលមកថ្ងៃក្រោយស្រួលធ្វើការមនុស្សរបស់អង្គការយើងបង្កប់ខ្លួនទូទាំងសកលលោកគ្រប់អាជីពគ្រប់វិស័យពួកគេភាគច្រើនមិនដឹងសមាជិកមកខាងទៀតដូចនឹងនាងឲ្យតែបោះនឹងយើងហៅមកជួបជុំក៏អាចប្រើពួកគេឲ្យធ្វើការឲ្យយើងបានអ្នកដែលមកជួយការងារនាងគឺពួកគេទាំង4នាក់ឲ្យតែនាងនិយាយពាក្យសម្ងាត់ Forward Flying អ្វីដែលនាងនិយាយទាំងអស់ពួកគេនឹងធ្វើតាម លោកឲ្យខ្ញុំទទួលខុសត្រូវការងារធំយ៉ាងនេះខ្ញុំមានគុណសម្បត្តិគ្រប់គ្រាន់ដែរ នាងជាមនុស្សដែលយើងទុកចិត្តជាងគេនាងត្រូវងើបមុខចាប់ពីថ្ងៃនេះតទៅនាងជាដៃឆ្វេងស្ដាំរបស់យើង មានអីមែនទេ ថ្ងៃនេះប៉ូលីសបានមករកខ្ញុំណា ហេតុអីទៅ គេជាមនុស្សរបស់ ATF យើងសង្ស័យថារឿងនេះមានមនុស្សរកដានឃើញហើយខ្ញុំមិនចង់ពិបាកហើយពួកគេសួរតាពីរឿងសារធាតុថាលៀមពួកគេដឹងរឿងស្អីអាប្រកប មកពីអាធំល្ងីល្ងើ ធំហ៎ ថ្ងៃនោះធំលួចថាលៀមឲ្យខ្ញុំសាកល្បងហ្គាសពុលខ្ញុំប្រាប់ថាខ្ញុំមិនធ្វើខ្ញុំបដិសេធគេឆ្លៀតឱកាសពេលខ្ញុំចេញមកហើយក៏លួចហ្គាសពុលចេញមកហើយមិនប្រយ័ត្នក៏ធ្វើឲ្យហ្គាសពុលធ្លាយខ្ញុំអានព័ត៌មានឃើញថានៅខណ្ឌតាពូនិងសាធានមានវងចាប់ងាប់ចាប់ទាំងអស់នេះសង្ស័យស្រូបហ្គាសពុលចូលទៅប៉ូលីសមករកលោកព្រោះតែរឿងនេះឯង ឯងឈួតទៀតអីយើងឲ្យឯងនៅជួរមុខឯងបាយជិះមកកោរឿងធំបែបហ្នឹង ធំក៏ស្លាប់ព្រោះតែរឿងនេះដែរគ្មាននរណាចង់ឲ្យកើតឡើងទេក្រោយកើតរឿងនេះខ្ញុំដូរកន្លែងថ្មីភ្លាមមុនចេញចូលខ្ញុំបានមើលច្បាស់លាស់ហើយគ្មានសេះសល់តម្រុយអីទេ នេះគឺល្អហើយដែលពួកគេដឹងត្រឹមមកសំពីណែនាំពីខ្ញុំពួកគេមិនទាន់ដឹងពីសមាជិកភាពយើងឡើយមិនកើតឡើយឆ្លៀតដល់ការរឿងមិនទាន់បែកការយើងដកខ្លួនមិនធ្វើឡើ ថា យ ម៉េចលោកដកខ្លួនបានដែរមែនទេ ហេតុអីក៏មិនបានបើសិនជាប៉ូលីសរកឃើញនោះគេឈ្មោះដែលខ្ញុំខំសាងឡើងជាច្រើនឆ្នាំនឹងរលីបាត់ជាមិនខានថែមទាំងត្រូវជាប់គុកដ៏ចាស់មិនបានឡើយរឿងនេះមិនអាចធ្វើតបានទេ តែយើងទទួលលុយកក់ហើយលោកថាមិនធ្វើគឺមិនធ្វើអញ្ចឹង យើងធ្វើការស្ដេចស្ទាំងច្រើនឆ្នាំមកហើយគ្មានស្នាដៃក៏ធ្វើការឲ្យដែរម្យ៉ាងទៀតខ្ញុំមិនធ្វើឲ្យគេទេគ្រាន់តែសុំបញ្ជាពេលប៉ុណ្ណោះអាឡូមែនហើយគឺខ្ញុំអូបានបន្តិចទៀតជួបគ្នាមនុស្សរបស់ស្ដេចស្ទាំងមកហើយទុកចិត្តចុះខ្ញុំច្បាស់ជឿនឹងជឿជាមួយគេលោកជាសាស្ត្រាចារ្យវាំងនេះជាលុយដែលនៅខ្វះរាប់មើលទៅយ៉ាងម៉េចខ្លាចមិនគ្រប់មិនមែនឡើយប៉ូលីសបានរកខ្ញុំសួរពីនេះសួរពីនោះខ្ញុំខ្លាចថាមិនយូរពួកគេនឹងដឹងពីសមាជិកភាពខ្ញុំរឿងនេះតើអាចបញ្ជាពេលបានទេ លោកចង់ដកខ្លួន អត់ទេគ្រាន់តែចង់បន្លាយពេលលោកទៅពីគ្រូជាមួយច្បាយសិនទៅហើយចាំទេប្រាប់ខ្ញុំតាមក្រោយក៏បានដែរណា យកលុយនេះទៅចាំខ្ញុំតាក់ទងមក ថាមិនបន្លាយពេលមិនបាននាងប្រាប់ឲ្យឌីរ៉េកប្រាប់គេទៅត្រូវបញ្ជូនរបស់តាមពេលកំណត់
តែខ្ញុំដឹងមកថា ATF ចាប់ផ្ដើមស៊ើបអង្កេតរឿងវងចាប់ងាប់ហើយបើធ្វើបន្តទៀតវាបន្ថយពេកទេដឹង យ៉ាងណាក៏ត្រូវប្រយ័ត្នប្រយែងពួកគេរកអីមិនឃើញទេយើងទាស់គ្នាជាមួយពួក Rafferty មិនបានទេយើងទទួលលុយពីគេមកហើយបើយើងដកខ្លួនស្ដេចស្ទាំងឈរជើងយ៉ាងមិនកើតពីក្រុមទៀតធ្វើការហើយពេលនេះដូរផែនការមិនបានទេមិនថាយ៉ាងណាវាងគូឡុងត្រូវធ្វើបន្តទៀត ខ្ញុំដឹងហើយថាត្រូវធ្វើយ៉ាងម៉េច សាស្ត្រាចារ្យវ៉ាងមានពេលទំនេរទេខ្ញុំមានរឿងសំខាន់ចង់និយាយជាមួយគាត់ខ្ញុំនិយាយធីម សុំទោសថ្ងៃនេះសាស្ត្រាចារ្យមានប្រជុំសិក្ខាសាលា សាស្ត្រាចារ្យវ៉ាង នាងចូលទៅត្រៀមការសិនទៅខ្ញុំទៅតាមក្រោយ ចាប់បាន ឯងឈួតទេថាកុំឲ្យមករកខ្ញុំនៅសាកលវិទ្យាល័យ ទុកចិត្តចុះខ្ញុំមើលជុំវិញហើយគ្មានប៉ូលីសម្នាក់ទេ ចង្វាយលោកសម្រាប់ចិត្តបែបណា សំណើលោកត្រូវបានបដិសេធខ្ញុំត្រូវបញ្ជូនទំនិញតាមពេលវេលាកំណត់ល្អជាង ណែពួកលោកធ្វើខ្ញុំពិបាកហើយ ខ្ញុំមិននិយាយច្រំដែលទេលោកជាសាស្ត្រាចារ្យគួរតែយល់ច្បាស់បើមិនបញ្ជូនទំនិញតាមពេលលោកនឹងទៅជាយ៉ាងណាហើយចាំខ្ញុំតាក់ទងមក រយមិនស្រួលហើយឯងឆាប់ចាត់ការទៅយើងត្រូវឆាប់ចេញពីទីនេះទៅបាទ ស្ងប់អារម្មណ៍សិនទៅខ្ញុំនឹងប្រញាប់ទៅព្រាម អ៊ំវ៉ាងអ៊ំកើតអីមែនទេមើលទៅដូចជាភ័យខ្លាំង ខ្ញុំមិនកើតអីទេធីងខ្ញុំត្រូវប្រញាប់ប្រជុំណា អត់ទេអ៊ំវ៉ាងកុំកិច្ចមុខពីខ្ញុំអីខ្ញុំចង់ដឹងថាប៉ាខ្ញុំស្លា ខ្ញុំ ប់ មិន យ៉ាង បាន ម៉េច គេចមុខពីនាងទេខ្ញុំចូលទៅប្រជុំពិតមែន អ៊ំវ៉ាង សាស្ត្រាចារ្យវ៉ាងលោកអូខេទេ អូខេចូលទៅនិយាយគ្នានៅខាងក្នុង ហើយនៅនាងនៅខាងក្នុងជាបន្ទប់ប្រជុំផ្ទាល់ខ្លួនអ្នកផ្សេងមិនអាចចូលបានទេ មកហុងកុងតាំងពីកាលមិនក៏មកទីនេះ 維護這場景，給到主實情，容下了平靜，若無人接應，背負這罪疚，總得裝點高興，等你的告密可算清。沉澱如痕跡，心裏淌美味，藏着似無聲，但察覺有事情。我就看着你一心演的好戲，情節極迷離，愈多也混亂是非，投下謊或真沒。總有灰燼，對叛徒。